បានលោកទិនសាការីយ៉ាចូលខ្លួនមកបកស្រាយអំពីករណីមួយដែលកំពុងតែផ្ទុះកក្រើកនៅកម្ពុជាគឺទាក់ទងទៅនឹងរឿងការរំលោភបំពានផ្លូវភេទទៅលើកុមារីជាច្រើនអ្នកហើយដែលប្រព្រឹត្តឡើងដែលគេសង្ស័យថាប្រព្រឹត្តឡើងដោយកូនប្រុសរបស់គណៈសាសនាអ៊ីស្លាមជាន់ខ្ពស់មួយរូបដែលមានអធិបុលនៅប្រទេសកម្ពុជាឥឡូវនេះលោកសាការីយ៉ាមានវត្តមាននៅស្ទូឌីយោហើយខ្ញុំបាទសូមជម្រាបសួរលោកសាការីយ៉ាបាទបាទជាតារាហើយខ្ញុំបាទក៏សូមអឺ Assalamu alaikum ទៅកាន់អ្នកដែលកាន់សាសនាអ៊ីស្លាមទាំងអស់ដែលកំពុងទស្សនានៅពេលនេះបាទ Assalamu alaikum warahmatullahi wabarakatuh បាទអព្ភជនលោកសាការីយ៉ាហើយថ្ងៃនេះលើកជាលើកដំបូងឲ្យដែលខ្ញុំបាទឡើងមកចិច្ច តោះជាមួយនឹងលោកពេលនេះហើយអ្វីមួយដែលលោកអ្នកនាងកំពុងតែចង់ដឹងនឹងគឺករណីនៃការរំលោភបំពានផ្លូវភេទលោកកូម៉ាជាច្រើនអ្នកហើយនិយាយមែនទែនទៅពួកគាត់ជាជនជិតចាមទៀតហើយមានប្រវត្តិគ្រួសារនឹងដូចជាអ្នកខ្លះមានជីវភាពក្រីក្រតទៅទៀតហើយឥឡូវនេះមានករណីដែលចាប់អារម្មណ៍ខ្លាំងនឹងគឺតកតងតឹងជនសង្ស័យនឹងគឺជាមនុស្សដែលមានអធិបុលឪពុករបស់គាត់ដូច្នេះមានការសាកសួរគាត់នៅថ្ងៃនេះខ្ញុំចង់ឲ្យលោកសាការីយ៉ាជួយជំរាបជូនលោកនាងទៅតើតើសមត្ថកិច្ចបានសាកសួរអ្វីខ្លះអំពីគាត់នឹង បាទដោយដែលលោករឿងបានតាមដានខ្លះខ្លះហើយប្រហែលថ្ងៃមុននេះយើងឃើញថារឿងនេះវាកំពុងតែផុសផលឡើងដុសឡើងនៅក្នុងសកលទ័ពយុវជន musulim ហើយនឹងមហាជនទូទៅហើយពិសេសគឺអ្នកដែលកាន់សាសនាអ៊ីស្លាមទាំងអស់គឺជនជាតិចាមនៅកម្ពុជាហើយដូចជានៅក្រៅប្រទេសឯងចឹងចាំដើមបាទខ្ញុំមានការសោកស្ដាយដោយសារនេះគឺជារឿងប្រវត្តិសាស្ត្រមួយនៅក្នុងសាកកុំចាមរកអ្នកកណ្ដាកាន់សាសនាអ៊ីស្លាមនៅកម្ពុជាដែលមិនធ្លាប់មានករណីបែបនេះ បាទអ្វីដែលជាកតសម្គាល់មួយទៅនេះឃើញថាករណីនេះវាមិនមែនកាត់ឡើងលើជន់សាមញ្ញនោះទេគឺកាត់ឡើងទៅលើកូនអ្នកឋានៈដឹកនាំជន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាទៅទៀតបាទអឺសំខាន់នៅថ្ងៃនេះយើងឃើញថារយៈពេល២ទៅប្រហែលជា២ទៅ៣ទៅនេះយើងឃើញថាមហាជនហាក់ដូចជាពុកគិញ្ចរលមិនតាន់ដល់ថាតើករណីនេះវាកាត់ឡើងដោយរបៀបណាហើយជន់សង្ស័យនោះ រួយពីសំណាញ់ច្បាប់រក ojana នេះគឺជាកតាដែលគេប្រយោជន៍បំរំពីប្រខាតាមខ្ញុំដឹងកន្លងមកនេះគឺមានអ្នកធំខាងការពារហើយខ្ញុំបានសួរប្រភពចិញ្ចានពិសេសដែលដឹងរឿងពិបាកកត់ហើយនៅថ្ងៃនេះខ្ញុំសុំលើកឡើងអំពីការដែលគេបលី បានខាត់ខ្លួនจนสงสัยបានហើយយើងសោកស្ដាយដែរយើងបានព្យាយាមខ្ញុំបានព្យាយាមតេតតងទៅខាងប៉ូលីសនងការផងខាងខាងខាងនយោបាយឋានប្រជាការជញ្ដោមនុស្សផងដើម្បីសួរអំពីបញ្ហានេះបន្ថែមប៉ុន្តែយើងមិនអាចតេតតងបានប៉ុន្តែដូចយើងឃើញហើយគឺសារព័ត៌មានស្ណឹកនិងរដ្ឋាភិបាលនឹងដែលល្ងៀងនឹងយកប្រភពពីប៉ូលីសអីបាននឹងបានចុះផ្សាយនៅថ្ងៃនេះហើយថាจนสงสัยដែល ដ like, you know, ែលគេសួរនាំនោះគឺជន់សង្ស័យមិនតាន់សារភាពទាំងស្រុងទៅក៏មិនទុយបីជាណាក៏ដោយតំណែងអាយកាក៏បានចេញដេកាខត់ខ្លួនហើយគុំខ្លួនបដអសន្ធជន់សង្ស័យគាត់ឈ្មោះអីឲ្យសមាជិកគូសាគាត់យ៉ាងយ៉ាងមិនលោកសាការីយ៉ាបាទជន់សង្ស័យឈ្មោះពេញរបស់គាត់គឺកាម៉ារ៉ូទីនសូហៃទីសូហៃមីសំរុះកាម៉ារ៉ូទីនសូហៃមីហើយ យើងគាត់គឺជាកូនរបស់ចាំងវ៉ាងនៃគណៈដឹកនាំជាន់ខ្ពស់សាសនាអ៊ីស្លាមកម្ពុជាហើយបើយើងមើលអំពីបលិសខាត់ខ្លួននេះគឺពាក់ព័ន្ធនឹងការបទុះកែកខ្មាស់បាទរកបៀតមានកែកខ្មាស់លើកុមារហ្នឹងហើយនឹងការរំលោភសេបសន្តិវៈបាទគឺការវិកតនេះរំលោភយើងឃើញថាអវ័យដើររបាយការណ៍របស់បលិសបានបញ្ចេញឲ្យអ្នកសារព័ត៌មានដឹងថ្ងៃនេះយើងឃើញថាមានកុមាររៃ4នាក់ដែលមានអាយុ13ឆ្នាំម្នាក់អាយុ14ឆ្នាំម្នាក់ ហ <mí> ើយន the ឹងអាយុ15ឆ្នាំពីរនាក់ហើយបើបើបើអ្នកស្រីមុំសមាលីដែលជាប្រធានអង្ការមួយដែលជួយកុមារនៅក្នុងមណ្ឌលរបស់គាត់ហ្នឹងបានអះអាងថាបាទសរសេរលើเพจរបស់គាត់ថាគឺមានពាក្យបណ្ដឹង4ក៏ប៉ុន្តែបើយើងមើលសារព័ត៌មានរបស់រដ្ឋាភិបាលបានចុះផ្សាយនៅថ្ងៃនេះថាក្នុងចំណាត់4នាក់ហ្នឹងគឺបានដាក់ពាក្យបណ្ដឹងតែ2នាក់ទេបាទហើយយើងនឹងចាំមើលចំណាការរបស់ទឡការបន្តទៀតបាទ ហើយតើតទៅតឹងតឹងការដូចជាការឆ្លើយតបរបស់ខាងជនសង្ស័យវិញយើងអត់តនអាចដឹងអីច្បាស់ពីគាត់ណាបាទយើងមិនតនដឹងច្បាស់ទេបាទលោកសកាយាប្រហែលថ្ងៃមុនឃើញឪពុកគាត់លោកសូកំរីហ្នឹងគាត់បានបោះសារលើ Facebook ហ្នឹងយ៉ាងម៉េចវិញបាទនេះខ្ញុំនឹងនិយាយដល់រឿងនេះបន្តិចទៀតប៉ុន្តែខ្ញុំចង់លើកអំពីករណីនេះបន្តិចសិនករណីករណីដែលខ្ញុំបានជួយសម្ភារ ជួយម្ដាយមេញរកកអាណាព្យាបាលរកកូនសិស្សផ្ទាល់ដែលបានធ្លាប់សិក្សានៅទីនោះក្នុងរយៈពេលដែលបានកាត់ឡើងមកភ្លៀមនេះយើងលោកនាងប្រកាសជាដឹងហើយអត្ថិជនមិនបានផ្សាយភ្លៀមភ្លៀមទេពួកនៅក្នុងអាណាកាលមួយដែលខ្ញុំកំពុងតែតាមដានលឺរឿងនេះឲ្យបានច្បាស់លាស់នៅឡើយពីព្រោះថាដែលកាត់ឡើងដំបូងខ្ញុំ ឃើញលើលើបណ្ដៃសង្គមខ្ញុំក៏មិនជឿដែរស្ទាំងថាមិនជឿបងប្រុសអីវាជាមិនមែនជាមនុស្សដូចខ្ញុំបានជិះជិបជុលអីមាញ់ទេគឺវាមិនមែនជាដកឡើងប្រព្រឹត្តឡើងដោយអ្នកសម្បញ្ញជនធម្មតាទេគឺជាអ្នកដាល់ឬគុលនិសាសនាគឺអ្នកចេះដឹងប៉ុន្តែខ្ញុំចង់បែកនិយាយបន្តិចបើយើងមើលទៅអ្នកចេះដឹងតើពុករបស់គាត់ទេប៉ុន្តែបុគ្គលជនសង្ស័យនេះខ្ញុំសួរមិត្តភក្តិខ្ញុំចិត្តស្្នឹងថាគាត់មិនរៀនខាងសាសនាឯចេះដឹងអីទេប្រហែលទេបាទយើងចង់សុំបាញ់ចែកបញ្ញាច្បាស់គុំទៀងរឿងនេះភ្ជាប់គ្នាដេតតងរឿងសា ស្នាអីដែរណាហើយនៅក្នុងហ្នឹងអ្វីដែលជាសំខាន់ហ្នឹងគឺថាខ្ញុំបានសំភារទៅលើបានសំភារកុនសឺមួយចំនួនដែលគាត់ធ្លាប់រៀននៅហ្នឹងហើយគាត់ឈប់ហើយអ្នកខ្លះហ្នឹងការប្តីការឯថែមទៀតហើយបានមានគ្រូសាស្ត្រមានអីគាត់លើកឡើងដោយដូចគ្នាថាបុគ្គលសូហៃមីនេះគឺបានមានមានកែខ្មាស់ហើយសេះចាណចំនួនមកហើយមិនជារឿងថ្មីទេទេ បាទរឿងនេះវាបានការឡើងច្រើនឆ្នាំអស់ហើយក៏ប៉ុន្តែកូនសិស្សក្មេងយើងដឹងអាយុដល់3ឆ្នាំ12ឆ្នាំ14ឆ្នាំអីយ៉ាងមាន15ឆ្នាំកូនក្មេងគំរាមអ្វីដែលសំខាន់គឺគំរាមទៀតនៅពេលប្រព្រឹត្តហើយគំរាមហើយកូនខ្លះមកពីខេត្តកូនអ្នកក្រកូនគំប្រាក៏មានដែរហើយមិនហ៊ានទេមិនហ៊ានប៉ណ្ងអីទេគឺបុគ្គលនឹងបានគំរាមអញ្ចឹងរឿងរាវហ្នឹងរហូតដល់ អ្នកជំនាញនឹងក៏ដឹងដែរព្រោះគេមើលឃើញធ្វើអីហើយនៅមុននឹងការផ្សាយនេះខ្ញុំបានជួបម្ដាយមេងកុមាររងគ្រោះម្នាក់ហើយខ្ញុំសុំមិនបញ្ជាក់ថាគាត់នៅខេត្តណាទេគាត់បានប្រាប់ថាកូនក្មួយគាត់ហ្នឹងគឺជាកូនកំព្រាតទេម្ដាយពុកស្លាប់ហើយម្ដាយនឹងក៏មិនបាននៅក្នុងស្រុកគឺបានទៅរស់ស៊ីនៅក្រៅប្រទេសហើយអញ្ចឹងចាំស៊ីឈ្នួលគេអញ្ចឹងណាហើយអញ្ចឹងទៅពេលដល់មកដល់ភ្លៀមនឹងមកដល់ផ្ទះភ្លៀមនឹងសួរនាំមកក៏អត់ប្រាប់ដែរ អត់ប្រាប់គេអត់ពវិញមានអារម្មណ៍តក់ភ័យខ្លាចភាសាគំរាមហ្នឹងណាអញ្ចឹងប្រកាសជាបកគលសុខហៃមីនេះបានបៀតเบียนខ្មួយរបស់គាត់មែនហើយសូមលោកនាងស្ដាប់សំឡេងទាំងអស់គ្នាអំពីបៀតเบียนនេះបាទបាទគាត់បៀតเบียนកែខ្មាស់ហើយមានលេខទី1លេខទី2លេខទី3មិនថាគាត់ចេះតើបៀតเบียนដែរតើដែរតើដែរអញ្ចឹងហើយខ្មួយខ្មួយខ្ញុំហ្នឹងក៏អត់ហ៊ាននិយាយប្រាប់ហ្នឹងទេដោយសារគេគំរាមគំរាមថារឿងដែរអញធ្វើទៅលើហែងហ្នឹងណាបើសិនជាហែងយកមកឲ្យម៉ែ បានថាអញនឹងទៅជាមួយហែងបងណាសំបីតាហៅគាត់មកស៊ូមកគាត់អត់និយាយប្រាំដដែលគាត់តែថាអត់អីទេអត់អីទេបាទបាទសំជិញបាទនៅតារាដូចដែលអ្នកស្រីអំបញ្ញមិនទៅជាម្ដាយមានបានប្រាំអញ្ចឹងឃើញថាក្រៅពីស៊ូនំអីមិនដឹងរឿងផ្ដុះខ្លាំងហើយឃើញអ្នកផ្សេងឃើញកូម៉ានឹងឃើញ បានយករូបភាពដែលក៏មកផ្សេងនៅរងគ្រោះនឹងត្រូវបានអង្ការរបស់នាងម៉មសមាលីបានជួយទៅបានគ្នាហ៊ានបញ្ចេញពលរដ្ឋឲ្យដឹងដែរតារាបាទបាទអញ្ចឹងមានន័យថាអ្វីមួយដែលខ្ញុំចាប់បានជាសំខាន់ហ្នឹងគឺក្រៅករណីនេះដោយសារតែវាបាច់ធ្លាយមានការទម្លាយចេញនៅពលរដ្ឋតាមរយៈជនរងគ្រោះហ្នឹងហើយ លោកសាការីយ៉ាបានសាក់សួរទៅអ្នកមុនមុនតាមពិតករណីបែបនេះសិរៀងគ្នានេះធ្លាប់កើតមានយូរមកហើយតាំងពីសិស្សចំនួនឈ្នន់មុនទៀតបាទអញ្ចឹងសង្ឃឹមថាការិសិបមកកេតរបស់សមាគមអាចនឹងមានពលឺឬមួយក៏មានអីថ្មីសម្រាប់ឆាប់ឆាប់នេះឥឡូវខ្ញុំចង់ងាកមករឿងសាលាវិញដោយសារកន្លែងពួកគាត់ទៅនឹងគឺជាសាលារៀនសាលាបដុះបដាលអីចឹងទៅជាកន្លែងស្នាក់នៅមានកន្លែងស្នាក់នៅចឹងផងថាតើបន្ទាប់ពីផ្ដោះរឿងរាវនឹងតែខាងសាលានឹងគេធ្វើមិនដែរជាមួយនឹងសិស្សដតីទៀត បាទអ្វីដែលសំខាន់រឿងនេះវាគួរចាប់រំមើលតើនៅពេលដែលនេះជាចម្ងល់មួយរបស់មហាជនរករបស់ខ្ញុំដែលជាអ្នកដល់កាន់សាសនាអ៊ីស្លាមបាទមានរូបដែរហើយមានការសោកស្ដាយនៅពេលដែលឃើញថ្នាក់ដឹកនាំសាលានេះហាក់បីដូចជាជួយបတ်បังរឿងនេះបើតាមមើលទៅបើតាមជំយលការដល់ជួយបတ်បังនេះតំណងជាខ្លែកខូចឈ្មោះកែឈ្មោះសាលា ក៏ប៉ុន្តែដែលការជួយបတ်បាំងនេះហើយដែលវាធ្វើឲ្យមានករណីនេះកាត់ឡើងជាបន្តបន្តបើតាមយើងផលិតមើលទៅហើយប្រភពខ្លះក៏អះអាងបែបហ្នឹងដែរអ្វីដែលសំខាន់យើងដឹងហើយប្រហែលថ្ងៃមុននេះនៅពេលដែលមានផ្ទុះរឿងនេះកាត់ឡើងគឺខန်းសាលាហ្នឹងបានចេញសេចក្តីប្រកាសព័ត៌មានមួយហើយប៉ះរិទ្ធិថាកូនសិស្សហ្នឹងមិនពេញចិត្តទៅនឹងបកគលជនសង្ស័យឈ្មោះសូហាមីនេះ បានដកហូតទូរស័ព្ទវិធានរបស់សាលាធម្មតាគេធ្វើអញ្ចឹងច្រើនតែដើម្បីឲ្យសិស្សខំរៀននេះមិនឲ្យកាន់ទូរស័ព្ទអញ្ចឹងណាគេបានអះអាងអញ្ចឹងថាដកហូតទូរស័ព្ទប Pantai មានក្មេងស្រីម្នាក់ដែលក្មេងស្រីទាំងអស់នឹងឲ្យទូរស័ព្ទប៉ុន្តែមានម្នាក់គឺអត់ប្រាប់ឲ្យទូរស័ព្ទហើយអត់ព្រមឲ្យទូរស័ព្ទកស៊ូហៃមីនឹងស៊ូហៃមីនឹងទៅទៅបង្ខំដកយកហូតយកទូរស័ព្ទមក ឃើញទូរស័ព្ទរបស់ក្មេងហ្នឹងមើលរឿងអាក្រក់នេះគឺជាសម្លេងបែកឃ្លីយទេមិនបាច់ទៅប្រកាសព័ត៌មានទេញោមច្រឡំបាទស្រីបែកឃ្លីយហើយសម្លេងបែកឃ្លីយហ្នឹងត្រូវបានគេស្គាល់ថាគឺជាបងប្រុសរបស់បងប្រុសបង្ការរបស់ជនសំសាយឃើញថាការពៀជនសំសាយ បាទងាកមកសេចក្តីប្រកាសព័ត៌មានរបស់ខាងសាលាវិញគណៈប្រកងសាលានឹងគឺយើងឃើញបានមានប្រមាណចំណុចដូចលោកនាយបានឃើញនេះប៉ុន្តែអ្វីដែលជាកតាជាការសំខាន់ហ្នឹងបានទាញរឿងនេះភ្ជាប់ទៅរឿងនយោបាយវិញចោតឲ្យរឿងនយោបាយនេះបិទបាំងអីហើយទីលថានក្នុងសេចក្តីប្រកាសព័ត៌មាននេះថែមទាំងកុំរីមកុំហែងដល់ដល់អ្នកដែលបញ្ចេញព័ត៌មានលើបណ្ដាញសង្គមតបងនឹងដែលរៀបរាប់ថាមានជនរងគ្រោះ18អ្នកអញ្ចឹងជាដើមហើយណាមានជនរំលោភបាន6អ្នកអញ្ចឹងជាដើមក្នុងទិសដៅគំរិម បែបនឹងវិញនេះគឺជាការសោកស្តាយអ្វីដែលសំខាន់មួយទៀតនឹងក្រៅពីកើតហេតុហ្នឹងគឺមានរហូតដល់គណៈគ្រប់គ្រងសាលាហ្នឹងខ្ញុំសូមអានឈ្មោះតែម្ដងទៅគឺឈ្មោះអារ៉ាហ្វាតដែលជាដែលស័ក្តិសិយដែលជាមិនដៃមីងចូលក្នុងក្រុមបានប្រាប់ហ្នឹងទៅទៅចុះជោលឲ្យសិស្សហ្នឹងទៅសាលារៀនវិញហើយឲ្យសិស្សហ្នឹងទៅរៀនធម្មតាទៅ ហើយកំឲ្យដាក់ពាក្យប៉ឹងដាក់អីអីចើណាហើយនៅក្នុងសាលានៅក្នុងនេះស្តីប្រកាសព័ត៌មាននេះបានបញ្ជាក់ថាសាលាបើធម្មតាក៏ប៉ុន្តែអ្នកជិតខាងសាលានឹងក៏ខ្ញុំបានសួរសាលានឹងក៏ថាអត់មានសិស្សរៀនទេនៅប្រហែលជា20នាក់នៅសាលាបច្ចុប្បន្ននៅស្ថាត្រូវគាកថ្ងៃប្រឡងគ្នាត្រមនៅដើម្បីចាំប្រឡងសិនហើយអ្នកព្រះរាជចេញអស់ហើយហើយ but i mean ដល់ដល់ទៅយកក្មួយកាលពេលថ្ងៃទី6ដុល្លារហ្នឹងក៏អហាងដូចគ្នាដែរនៅពេលហាប់ដូចចបោកចបល់ឆោឡើងអ្នករៀបចំអីវ៉ាន់អីដែររៀបចែងហើយខ្ញុំក៏មានវីដេអូឃ្លីបហ្នឹងដែរប៉ុន្តែដោយសារអ្នកថតគាត់និយាយលើសម្លេងគាត់ខ្ញុំអត់ចង់ចាក់វីដេអូហ្នឹងការពៀសវត្ថិភាពអ្នកថតអញ្ចឹងសេចក្តីប្រកាសព័ត៌មានរបស់ខាងគណៈសាលានេះគណៈគ្រប់គ្រងសាលានេះគឺវាខុសពីការពិតវាខុសពីអ្វីដែលកាត់ឡើងជាក់ស្ដែងហាប់ដូចជួយការពៀគ្នាហើយមួយទៀតហ្នឹងគឺអ៊ីម៉ាមខេត អ <pyat> <om> ៊ <sying> ីម៉ាមអ៊ីម៉ាមនឹងជាអីគេវិញអ៊ីម៉ាមខេតនេះខ្ញុំសូមបកស្រាយតាមរចនាសម្ព័ន្ធសាសនាអ៊ីម៉ាមខេតនឹងព្រៀបដូចជាអាបាខេតអញ្ចឹងច្បាយខេតអញ្ចឹងនៅក្នុងរចនាសម្ព័ន្ធសាសនានឹងគឺមានអ៊ីម៉ាមខេតមានអ៊ីម៉ាមច្រកអញ្ចឹងណានឹងតែដូចក្នុងពុទ្ធសាសនាវិញអាចថាជាព្រះមេគុនខេតអញ្ចឹងតែមេគុនខេតឯងអញ្ចឹងជាដើមហើយអ៊ីម៉ាមខេតនឹងក៏ជាកូនប្រសាររបស់គណៈចាងវាំងចន់គពោះឬលោកសុសកំរីដែរគឺឈ្មោះមូឌីយូស អូបាទដែលតែបញ្ចុះផ្ចោះឲ្យមករៀនអីចាណាហើយថាតើគេទៅលួងលួងបែបណាហ្នឹងសូមស្ដាប់សម្លេងបងប្អូនគ្នាបាទតាមអត់ដឹងថាគាត់មកមានអ umnong អីទេដល់ពេលគាត់មកទៅគាត់មិននិយាយថាអាបើឃើញគេមកសំភារឃើញគេចូលមកសួរអីកុំឲ្យរូបថតអីគេប្រយ័ត្នគេយកទៅផោហើយល្បៃខូចឈ្មោះអញ្ចឹងឲ្យឡងក៏តាទៅវិញថាបែកខ្លាយឈ្មោះអីទៀតឥឡូវវាអលួយអស់ឈ្មោះហ្នឹងវាអត់ត្រូវខ្លាយទេមកលើថ្ងៃហ្នឹងគេលេងផ្សាយចឹងអាចឈ្មោះស្អុយ តែទៅនៅឲ្យស្ងប់អារម្មណ៍ទៅហួយទៅអាអង្គតួនហ្នឹងចាំទទួល24ម៉ោងឲ្យតែទៅវិញគាត់ទទួលគាត់ថាអញ្ចឹងបាទតาราសំថែមិនបន្តិចកន្លែងចំណុចនេះអ្វីដែលសំខាន់យើងឃើញថាកើតឡើងហើយពី3អាទិត្យហើយយើងនៅអូខេឆ្ងល់ហាត់អីបានជាអត់មានអ្នកពាក់ដាក់ពាក់ប្រដឹងដោយសន្តិការបញ្ចោមញ្ចោលហើយក្រៅពីទីទៀតហ្នឹងក៏មានករណីអ្នកធំអីគេជួយការពារដែរការពារจนសំសាយយ៉ាងដែរ បាទមានថាខ្លាចមែនតើតាមចំណបត្តិគឺពិសេសគឺខ្ញុំធ្លាប់រស់នៅតំបន់ចំណបត្តិនៅខេត្តកំពង់ចាមហ្នឹងឬក៏បណ្ដាខេត្តផ្សេងៗទៀតដែលយើងធ្លាប់ចុះទៅណាយើងឃើញហើយគឺមានការភ័យខ្លាចមែនតើមិនហ៊ានទេហើយបោកនឹងគេកំរាមអ្នកឯងប៉ឹងគេមិនឈ្នះគេទេអីចឹងទៅប៉ុន្តែទោះយ៉ាងណាក៏ដោយការពិតនឹងការពិតរបស់ខ្ញុំជឿលឿព្រះវិញຖືល្អបានល្អຖືអាក្រក់បានល្អ អក្រាហើយនៅក្នុងសាសនាក៏ចែកលោកគ្រូអញ្ចឹងដែរហើយយើងយើងឃើញចាប់ប្រាំឃើញបដាបដាហើយបាទបាទឥឡូវងាកមករឿងឪពុករបស់ជនសង្ស័យនឹងវិញអ្នកណាក៏ដឹងដែរថាលោកសុសកំរីគាត់ជាសង្ឃថាជាមេរុកណាំជាន់ខ្ពស់មួយរូបនៃសាសនាអ៊ីស្លាមផងឬមួយក៏ខាងជនជាតិចាមផងខ្ញុំចង់នឹងថានៅពេលដែលអង្គើទាំងអស់ហ្នឹងជាប់ពាក់ពន់ឬមួយក៏កូនរបស់គាត់ជាជនសង្ស័យអញ្ចឹងថាតើជំហររបស់គាត់បែបណាវិញលោកសការយា បាទបើមើលទៅអ្វីដែលសំខាន់ករណីនេះបើសិនជាខ្ញុំក៏ងឿងឆ្ងល់ដែរងឿងឆ្ងល់ថាហេតុអីបានជាគាត់ជាមេដឹកនាំសាសនាហើយរឿងនេះគឺរឿងខុសនឹងសាសនាខ្លាំងមែនតើអឺបើតាមអឺអ្នកចិត្តខាងប្រាប់ក៏ដូចជាអឺអាណាព្យាបាលជនរងគ្រោះហ្នឹងប្រាប់ដូចគ្នាមានខ្ញុំសួរមនុស្សដូចគ្នាប្រាប់ដូចគ្នាថារឿងនេះក៏ដឹងដែរ ចឹងអ្វីដែលយើងមើលអំពីសេចក្តីប្រកាសព័ត៌មានរបស់ខាងគណៈគ្រប់គ្រងសាលាហ្នឹងវាស៊ីគ្នាដែរនៅចំណុចដែលម្ដាយមីរបស់ជនខ្លួនបានប៉ះយើងគាត់ថាកូនសិស្សហ្នឹងបានទៅសុំផ្លាស់ប្តូរអ្នកគ្រប់គ្រងអន្តេវាសិកដ្ឋានហ្នឹងទេគឺសូម្បីហ្នឹងគឺអត់មានរឿងអីខកពីហ្នឹងទេហើយគេក៏ព្រមប្រះប្តូរដែរម្ដាយមីហ្នឹងក៏បានប្រាប់ថាកូនសិស្សមួយក្រុមហ្នឹងបានទៅប្រាប់គាត់ថា អត់ចង់ឲ្យគ្រប់គ្រងទេដោយសារបកគលនេះជនសង្សារនេះបៀតเบียนកូនក្មេងបាទប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគាត់មិនព្រមគាត់អត់សហការជាមួយសមាជិកឬក៏ប្រជុំនៅគណៈដឹកនាំសាសនាដែលដែលអាចអនុវត្តតាមច្បាប់សាសនាឬក៏យ៉ាងណាណាហើយហើយសហការជាមួយសមាជិកដើម្បីយកកូនហ្នឹងឲ្យសមាជិកជំនាញចូលចម្លាយទេហើយស្វែងរកផោះតាំងផ្ទុយទៅវិញ បាយជាມັນព្រមហើយມັນព្រមມັນព្រមនឹងហើយដែលវាអាចផ្ទុះរឿងដល់កម្រិតនេះហើយឥឡូវថាតើគាត់និយាយបែបណាសូមស្តាប់សម្លេងអស់គ្នាបាទព្រះដែលមានរឿងចិត្តផ្ទុះឲ្យកូនសារចិត្តរត់ឲ្យហ្នឹងអង្គទូនកំរៃហៅពួកគាត់ទៅហៅទៅហៅទៅដោយសារអីអាពួកហ្នឹងប្រាមថាបើមិនជាអត់ដូរអ្នកគ្រប់គ្រងទេគាត់ហ៊ានទៀតទេគាត់ឈប់រៀនដល់ពេលទៅអង្គទូនហ្នឹងហៅហៅពួកហ្នឹងទៅសួរទៅសួរថាពួកឯងចង់បានអីពួកទៅគាត់ឆ្លើយថាចង់ដូរអ្នកគ្រប់គ្រងដល់ពេលអញ្ចឹង អញអោនអោនសួរវិញថាអញចង់បានលុយប៉ុន្មានហើយប្រាប់អញមកហើយពួកនំស្រលថាខ្ញុំអត់ចង់បានលុយទេខ្ញុំចង់ដូរអ្នកគ្រប់គ្រងគាត់ថាបើចង់អញដូរខ្លួនអញដូចឲ្យញយកក្បិតបអាផអញចឹងអញដឹងអត់ផ្ទះរបស់ផ្ទះអញដីរបស់ដីអញខ្លែងរបស់ខ្លែងអញហើយអញអិលោខ្លួនយកទៅណាបើអញចង់ដូរចឹងឲ្យយកក្បិតបអាផអញហ្មងមក បាទសុំបញ្ជាក់លោកអ្នកនាងតិចលោកអ្នកនាងមួយចំនួនបើទៅមកចូលស្ដាប់ទៅគាត់អាចឆ្ងល់ថាម៉េចសិលេងនេះឬសូអញ្ចឹងសិលេងនេះតាមពិតយើងកែទេដើម្បីប្រជៀសទៅក្នុងការដាក់ទឹះដាវទៅលើសាក់សៃឬមួយក៏សាច់ញាតរបស់ជនរងគ្រោះនឹងឯងបាទបាទដោយដើរគ្នាជម្រាបមិនអញ្ចឹងគឺប្រកបភ័យណាស់ម្នាក់ម្នាក់ណាហើយអ្នកខ្លះនឹងសោកចិត្តអបយំអបត្រូងខ្ញុំនិយាយថាយំក្នុងត្រូងយំក្នុងត្រូងខ្ញុំនិយាយខុសយំក្នុងត្រូងអញ្ចឹងទៅហើយ ម <shidden ិនចេញមុខអីទេទី1ខ្មាស់គេផងទី2ខ្លាចគេផងចឹងណាខ្លាចគេផងចឹងហើយបាននិយាយយើងកាយសំឡេងនឹងហើយនៅមានសំឡេងច្រើនទៀតនេះខ្ញុំគន់តែជ្រើសយកសំឡេងតែមួយទេដោយសារយើងពេលវេលាយើងខ្លីខ្ញុំបានសំឡេងច្រើនទៀតហើយខ្ញុំចង់បញ្ជាក់ដែរថាតើជនសំស័យឈ្មោះសូហាមីនេះក៏អាចបប្រិតអំពើបៀតបៀននឹងរំលោភនឹងបានដល់របៀបណានៅក្នុងសេចក្តីប្រកាសព័ត៌មាននេះក៏បានក៏បានបញ្ជាក់ដែរ សរុបមេនេះគឺក្របក្រងសម្ដាប់ធ្នោតសន្តិសុខបាទបាទមើលការខុសត្រូវទៅលើអន្តេវាសិកដ្ឋានហើយទៅលើសស្សឆ័យនឹងហើយបើតាមប្រពុទ្ធប្រាំមកសស្សឆ័យនៅក្នុងនឹងប្រហែលជា100អ្នកជាងហើយក្នុងក្នុងបន្ទប់1មួយមួយនឹងគេងរួមគ្នាពី7អ្នកដល់10អ្នកអញ្ចឹងទៅហើយអ្វីដែលសំខាន់ដែលជន់សង្ស័យនេះបាទប្រព្រឹត្តបៀតបៀននឹងគឺថាងាយមែនតើគឺគាត់មានបន្ទប់មួយនៅក្នុងនឹងដែរនៅជាន់ទី1 ឬចុះក្នុងក្នុងដែរហើយពេលខ្លះដូចយើងបានផ្សាយកឡោមមកនេះហើយក៏មានល្បិចច្រាមមែនតើដូចនៅក្នុងហ្វេសប៊ុកមួយដែលដាក់ចោះផ្សាយហ្នឹងនៅពេលកូនសិស្សណាខុសទៅហៅទៅអបរំធ្វើជាអបរំណែននាំអញ្ចឹងណាក៏បិទលិទ្ធពេលហៅទៅម្ដងម្នាក់អញ្ចឹងទៅមួយករណីខ្លះទៀតទៀតហ្នឹងគឺប្រដាច់ទឹកនៅជន់លឺនោះអញ្ចឹងទៅប្រាក់កូនសិស្សមកមួយទឹកជន់ក្រោមហើយដល់ពេលដល់ពេលអញ្ចឹងទៅនៅពេលដាក់ប្រដាច់ទឹកហ្នឹងហើយ អាចารย์ដែលអត់មានទឹកហ្នឹងគាត់ធ្វើជុះជុលឲ្យឲ្យក្មេងស្រីម្នាក់មើលពីខាងក្រៅហ្នឹងទៅមើលខាងក្រៅទៅឃើញស្ងាត់ហៅចូលហើយមកជួយធ្វើបន្តិចជួយធ្វើក៏ឆ្លៀតចាប់ឲ្យញ៉ាំទៅហើយករណីដែលប្រទូសចុងក្រោយដែលខ្លាំងបន្តិនប៉ះក្មេងនឹងគាត់ស្រែកខ្លាំងម្ល៉េះហើយឲ្យអើលឆោលហ្នឹងបាននាំគ្នាអីអីໄວប្រវិច្ចចាញ់រៀងខ្លួនហ្នឹងបាទហើយដោយសារពេលវាលខ្លែងស ਾਲ 1ថ្ងៃទេខ្ញុំចង់បញ្ជាក់អំពី អំពីទូនទីរបស់ឪពុករបស់គាត់ហើយនឹងច្បាប់របស់គាត់បន្តិចយើងដឹងហើយថាលោកសុសកំរីក៏យើងហៅថាអ្នកអញ្ញាសុសកំរីនេះជាចាងវាងនៅក្នុងចុងព្រះសាសនាឥស្លាមកម្ពុជាហើយនិកាយសាប់អីហ្នឹងនៅក្នុងកម្ពុជាហ្នឹងគឺមានអញ្ញា២ អាងញាគួរមួយទៀតគឺនៃកាយអាមស្ណ្ឌហើយការដើរអាងញាកុំលោកនេះកុំយកច្រឡំអីលោកមិនមែនជាអ្នកដែលរកសីមានបានឬក៏ថាកេងប្រវញ្ចគេហើយខ្លាចគេអ្នកមានហើយតែទិញងារចោលអាងញាទេក៏ប៉ុន្តែលោកសោះកំរីជើពុករបស់គាត់នេះក៏មានស្នាដៃច្រើនណាស់នៅក្នុងសាសនាគមអ៊ីស្លាមយើងនឹងនៅក្នុងសាសនាគមអ៊ីស្លាមនឹងដូច្នេះហើយបានជាព្រះមហាខ្សត្រនឹងលោកបទាន កររងងារនេះជួនអុកញ៉ាសុសកំរីដែលយើងហៅថាងារជាអុកញ៉ាហ្នឹងហើយខាងអ៊ីម៉ាមសាន់ហ្នឹងក៏ដូចគ្នាដែរដោយសារមាននាយកាយ២អញ្ចឹងព្រះហាក្សាត់អរិទ្ធព្រះហាក្សាត់សម្ដេចព្រះរំសីអនុហ្នឹងបានឲ្យងារជាអុកញ៉ាបាទហើយចង់ក្រោយដោយសារតែចិត្តចាប់មួយម៉ាត់ចង់ក្រោយចោះតារាបើមើលពីចាប់អ៊ីស្លាមវិញណាបាទអ្នកដែលចាប់រំលោភគេហ្នឹងយើងឃើញឥណ្ឌូនេស៊ីមានការវិន្ទនខ្លាំងដោយសារគេអនុវត្តតាមតឹងរឹងតាមច្បាប់អ៊ីស្លាមហ្នឹងគឺគេយកដុំថ្មគប់មក គេធ្វើរនកម្មរហូតដកស្លាប់ប៉ុន្តែនៅកម្ពុជាយើងដោយសារយើងអនុវត្តតាមច្បាប់ប outer ប្រទេសហ្នឹងគេមិនធ្វើអញ្ចឹងទេដោយសារវារំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអញ្ចឹងគ្រាន់តែអ្វីដែលសំខាន់គេចង់តែអនុវត្តតាមច្បាប់ជាតិដែលមានដែលមានជាធរមានអញ្ចឹង៣មើលច្បាប់ជាតិអំពីការរំលោភអីហ្នឹងគឺពី7ឆ្នាំដល់15ឆ្នាំហើយនឹងមានការរំលោភលើអណិតជននេះគឺមានស្ថានទម្ងន់ធ្ងន់ថែមទៀតអញ្ចឹងវាទូអាចច្រើនដែរបាទ